ក្រោយដូរឈ្មោះដូររូបឥឡូវតម្លៃរបស់ Twitter បានធ្លាក់ពី44,000 លានដុល្លារនៅសល់តែជាង12,000 លានដុល្លារតែប៉ុណ្ណោះភាពរឹងមាំនៃអាជីវកម្មរបស់អ្នកដោយប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BZVisor បាទ2024នេះជាឆ្នាំដែលមិនសំណាងទេបាទសម្រាប់មហាសេដ្ឋី Elon Musk គឺកំពុងតែខាតបាទខាតធ្ងន់ធ្ងរបាទទៅលើក្រុមហ៊ុនបណ្ដាញសង្គម Twitter បាទដែលឥឡូវគេហៅថា X ប៉ុន្តែមនុស្សជាច្រើននៅតែហៅ Twitter ចឹងអ្នកប្រើឥឡូវនៅលើ Facebook គេហៅថា Post ហើយនៅលើ Twitter គេហៅថា Tweet នៅពេលដែលយើង Post គឺ Tweet បាទនៅលើ Facebook នៅពេលដែលយើង Post យើងហៅថា Post ហ្នឹងបាទហើយនៅតែពេលអញ្ចឹងទៅវានៅតែ Twitter ហើយគួរអោសោកស្ដាយបាទ Elon Musk គឺគាត់បានដូរ Twitter ទាំងចេញទៅហើយហើយតែប្រហែលជាកន្លះខែមុនហ្នឹង logo របស់ Twitter ហ្នឹងគឺត្រូវបានដូរទាំងស្រុងតែម្ដងបាទហើយសិទ្ធិយើងជាមួយនឹង logo ចាស់ដែលគាត់ធ្លាប់មានកាលពីមុនហ្នឹងគឺ x.com បាទតាមពីចំនួនដែលគាត់កំពុងធ្វើ PayPal អីផ្សេងផ្សេងណាបាទហើយអញ្ចឹងទេគឺផ្លាស់ប្ដូរអស់ហើយឥឡូវហ្នឹងទាំង logo អីហើយចំនួនគឺបានបាត់បង់ខ្លាំងចំនួនអ្នកប្រើប្រាស់បាត់បង់តាំងពីលក់ Twitter មកប្រហែលជាអស់22%ហើយបាទនៅក្នុងឆ្នាំនេះអាចនឹងបាត់បង់បាទបន្តទៅទៀតអញ្ចឹងទេគឺអ្នកចំនួនអ្នកដែលកំពុងតែប្រើ Twitter គឺបានថយហើយថយនេះហើយបាទដែលធ្វើឲ្យតម្លៃរបស់ Twitter មានការធ្លាក់ចុះខ្លាំងបាទនៅសល់ត្រឹមតែជាង12,000 លានដុល្លារទេតើ Elon Musk អាចនឹងសង្គ្រោះ X បានទេអាចនឹងសង្គ្រោះ Twitter បានទេបាទនិយាយរួមគាត់ជាសហគ្រិនដែលខ្លាំងអញ្ចឹងតោះនេះធ្លាប់បានស្ដាប់ខ្ញុំលើកឡើងពីគំនិតគាត់ជាច្រើនបាទប៉ុន្តែយ៉ាងណាពេលខ្លះដំរីវាមានផ្លត់ដែរមែនទេបាទដំរីផ្លត់ដែរតាហើយអញ្ចឹងទៅដល់2024នេះគឺជាឆ្នាំដែលគាត់សយខ្លាំងបាទសយខ្លាំងដោយសារឡានកំពុងលក់ធ្លាក់បាទប្រគល់ប្រជែងជាមួយនឹងក្រុមហ៊ុនឡានជាពិសេសក្រុមហ៊ុនឡានមកពីចិនច្រើនអញ្ចឹងប្រគល់ប្រជែងនៅទូទាំងពិភពលោកហ្នឹងគឺខ្លាំងបាទហើយត្រូវបង្ខំលក់តឡានតឡៃឡានរៀងចុះថោកទៀតកាត់បន្ថយបុគ្គលិកអស់ច្រើនរូបណាស់បាទនៅលើ Tesla ប៉ុន្តែក្រុមហ៊ុនដែលកំពុងជួបបញ្ហាធ្ងន់ជាង Tesla ហ្នឹងគឺ Twitter ហ្នឹងឯងបាទជាក្រុមហ៊ុន X បាទហើយគឺកំពុងតែបន្តធ្លាក់ទាំងចំនួនអ្នកប្រើទាំងចំនួនទឹកលុយចំណូលប្រចាំខែហើយនិងប្រចាំឆ្នាំបាទហើយហេតុអីបានជា Twitter ធ្លាក់ខ្លាំងម្ល៉េះបាទនេះគឺជាមេរៀនសំខាន់បាទសម្រាប់បងប្អូនអាចយកទៅពិចារណាសម្រាប់អាជីវកម្មខ្លួនឯងហេតុអីបានជា Twitter បាទក្រោយពីលក់ឲ្យ Elon Musk មកដូចជាអត់សូវអត់ហេងសោះយើងមើលដូចជាអត់ហេងបាទគឺសយរហូតបាទជាងទី1គឺដោយសារគាត់ដូរឈ្មោះដូររូបនេះរឿងធំហ្មងបាទរឿងធំនៅពេលដែលដូរហើយ Twitter និយាយរួមមានអ្នកស្រឡាញ់ច្រើនណាបាទមានអ្នកស្រឡាញ់ច្រើនហើយទៅពេលដូរអញ្ចឹងទៅគឺគេច្រឡំបាទមានអ្នកច្រឡំច្រើនបាទច្រឡំតែម្ដងថាសុបបាត់ Twitter ទៅណាបាត់អញ្ចឹងគេស្មានតែកម្មវិធីផ្សេងណា X ស្មានតែកម្មវិធី X ហ្នឹងជាកម្មវិធីផ្សេងប៉ុន្តែរឿងដែលធំបាទដែលខ្ញុំចង់ជម្រាបជូនដល់អ្នកគ្នាថាយីហោមួយវាមានដួងព្រលឹងនៅក្នុងហ្នឹងណាតទៅពេល Elon Musk គាត់ដូរទាំងស្រុងអញ្ចឹងដូរទៅ x.com កាលពីមុនគឥtwitter.com ឥឡូវទៅជា x.com គឺវាបាត់ដួងព្រលឹងបាទនៅក្នុងយីហោនឹងបាត់ហើយទេ
បាទនេះគឺជារឿងដែលគួរឲ្យសោកស្ដាយប៉ុន្តែវាបានកើតឡើងទៅហើយបាទដួងព្រលឹងរបស់ Twitter គឺខ្ទេចខ្ទីអស់ហើយសូម្បីតែស្ថាបនិកដែលធ្លាប់បង្កើត Twitter ដំបូងក៏គាត់សោកស្ដាយដែរបាទដែលក្រុមហ៊ុន Twitter លក់ទៅឲ្យ Elon Musk ប៉ុន្តែយ៉ាងណានេះគឺជារឿងដែលបានកើតឡើងដូរឈ្មោះដូររូបចេញយីហោគឺបាត់ព្រលឹងហើយបាទនេះជាមេរៀនទី1ទី2បាទគាត់លវលលក់ឡានបាទលវលបង្កើតក្រុមហ៊ុន AI បាទថ្មីមកទៀតបាទចុងក្រោយនេះបាទគាត់ដាក់ XAI បាទហើយអញ្ចឹងទេលវលឡានផងលវលអាជីវកម្មច្រើនតែពេលអញ្ចឹងទៅគឺជួបមួយបញ្ហាច្រើនជាពិសេស CEO ថ្មីនៅ X បាទ CEO របស់ X ហ្នឹងនៅថ្មីតែពេលនៅថ្មីពេលខ្លះគាត់វាដឹកនាំវាមិនបានគ្រប់គ្រាន់ណាសមត្ថភាពហើយតែពេលអញ្ចឹងទៅបាទគឺម្ចាស់គឺលវលខ្លាំងបាទអញ្ចឹងវាខុសពី Mark Zuckerbergបាទតោះនេះមើល Twitter ជាបណ្ដាញសង្គម Facebook ជាបណ្ដាញសង្គមហើយចុះមិនក៏បណ្ដាញសង្គមគេមិនក៏កើនមិនក៏បណ្ដាញសង្គមរបស់ Twitter មិនក៏ធ្លាក់ចុះនេះតោះនេះអាចមើល CEO Mark Zuckerberg គឺគាត់ផ្ដោតខ្លាំងទៅលើអាជីវកម្មដែលគាត់កំពុងធ្វើនេះបាទអញ្ចឹងនេះគឺជាមេរៀនមួយទៀតក្រៅពីការដូរឈ្មោះដូរយីហោទី2គឺតកតងមួយក្នុងពេលវេលារបស់ម្ចាស់អាជីវកម្មបាទជាពិសេសគឺ CEO តែម្ដងបាទបើទាំងអស់គ្នាធ្វើCEO នៅកន្លែងណាមួយត្រូវតែមានពេលឲ្យបានគ្រប់គ្រាន់សម្រាប់ក្រុមហ៊ុនដែលយើងកំពុងតែកាន់កាប់នោះបាទហើយយ៉ាងណាតោះនេះឃើញខ្ញុំលើកឡើងបញ្ហាទាំងនេះតោះនេះគឺថាតើ Elon Musk អាចនឹងបាត់បង់ X ទេបាត់បង់ Twitter ទេបាទតើអាចសង្គ្រោះ Twitter ឲ្យនឹងឡើងបានទេនិយាយរួមលោតមកដល់ពេលនេះគាត់បានធ្វើរឿងអស្ចារ្យជាច្រើន Elon Musk តាំងពីជំនាន់ដែលគាត់ចាប់ផ្ដើម Tesla ដំបូងតោះនេះឃើញអង្គុយយំតាឥឡូវនេះប្រហែលជាកំពុងអង្គុយយំនៅក្នុង office របស់ Twitter គាត់អត់នៅនឹងណាប៉ុន្តែបើគាត់ទៅអង្គុយប្រហែលជាកំពុងអង្គុយបាទកើតទុកហើយបាទសម័យនេះគឺកំពុងអង្គុយកើតទុកហើយប៉ុន្តែនិយាយរួមសម្រាប់ខ្ញុំជឿលើគាត់ខ្ញុំជឿថាគាត់នឹងអាចកែប្រែបាទហើយតកតងមួយ X នេះបាទគឺគាត់ដូរទៅ X នេះគឺជាក្តីសម័យធំមួយតាំងពីមុន Tesla ទៀតនោះបាទតាំងពីមុនបង្កើត Tesla ហ្នឹងតាំងពីមុនបង្កើត PayPal ទៀតនោះគឺ h.com ហ្នឹងគឺជាក្តីសម័យមួយដែលគាត់ចង់ធ្វើយូរហើយបាទតាំងពីមុនFacebook កើតទៀតហ៎បាទហើយតែពេលអញ្ចឹងគឺគាត់យកឱកាសមួយគាត់គិតថា Twitter មានអ្នកប្រើច្រើនអញ្ចឹងគាត់ឆេងអាហ្នឹងផ្លាស់ប្ដូរអាហ្នឹងទៅ h.com គឺគោលដៅធំគឺ Super App បាទតោះនេះបាយធ្លាប់លឺហើយ Super App បាទន័យថាជា App មួយដែលមានអ្វីៗនៅក្នុងហ្នឹងទាំងអស់បាទអញ្ចឹង App ដែលបញ្ចូលគ្នាតាំងពីបណ្ដាញសង្គមអីៗចូលគ្នាទាំងអស់គឺនៅចិនគឺមាន WeChat បាទប៉ុន្តែក្រៅពីនេះតាមស្រួលH នឹងคล้ายទៅជាAlibaba បូកមួយ WeChat បូកមួយ Amazon បូកមួយ Facebook បញ្ចូលគ្នាទាំងអស់បាទអញ្ចឹងមានទាំងហិរញ្ញវត្ថុមានទាំងប្រព័ន្ធទូទាត់អីផ្សេងផ្សេងទិញលក់អីផ្សេងផ្សេងមានទាំង chat មានទាំងតំណែងតំណងបណ្ដាញសង្គមអីហ្នឹងគឺគេហៅថា everything app ហ្នឹង app ហ្នឹងមិនមែនផ្ដោតតែទៅលើបណ្ដាញសង្គមទេអញ្ចឹងមិនគាត់ដូរទៅ x.com ហ្នឹង XYZ ហ្នឹងវាចង់ everything ហ្នឹងហើយតើពេលអញ្ចឹងទៅនេះគឺជាក្តីសម័យ
័យមួយហើយទាំងអស់គ្នារងចាំមើលទាំងអស់គ្នាតើក្តីសម័យ X របស់Elon Musk តើនឹងមានសង្ឃឹមឡើងវិញទេឥឡូវក្រុមហ៊ុនកំពុងធ្លាក់តើនឹងមានសង្ឃឹមឡើងវិញទេខ្ញុំឃើញតម្រុយមួយគាត់ឆ្កឹះរឿង AI រឿង AI ចេញមកអញ្ចឹងបាទអញ្ចឹងតោះនេះរងចាំមើលទាំងអស់គ្នាទៅហើយតោះនេះគិតយ៉ាងម៉េចដែរអាចតម្លាក់ចូលក្នុងខ្ទង់ comment អ្នកមួយបាទប៉ុន្តែយ៉ាងណាបាទតោះនេះមើលការរោស៊ីគឺបែបនេះឯងបាទវាមានមួយចានទឹកមួយចានគោកវាមានឡើងមានចុះវាធម្មជាតិវាដូចថ្ងៃរះថ្ងៃលិចអញ្ចឹងបាទវាមានលិចវាមានរះលក់វាមានឡើងវាមានចុះនឹងអញ្ចឹងកុំកើតទុកណាបាទតោះនេះកុំកើតទុកហើយនាំគ្នារៀនអភិវឌ្ឍខ្លួនឯងឲ្យខ្លាំងបាទកំឡុងពេលដែលកំពុងតែរោស៊ីជួបមួយបញ្ហាអីក៏ដោយបាទសូមទាំងអស់គ្នានាំគ្នាអភិវឌ្ឍខ្លួនឲ្យទៅជាមេដាយបាទនៅក្នុងសិភើមេដាយគឺមានវត្ថុទឹក6បាទដែលទាំងអស់គ្នាអាចយកទៅកសាងសម្រាប់ខ្លួនឯងទី1គឺគំនិតបាទគំនិតកុំឲ្យវានៅសុញគំនិតកុំឲ្យវារួមគំនិតត្រូវតែរីកទី2គឺគោលដៅបាទគោលដៅកុំឲ្យយើងវែងគោលដៅណាអត់ទេត្រូវចំណាយពេលខ្លះដើម្បីមើលគោលដៅខ្លួនឯងឲ្យសេរីគោលដៅខ្លួនឯងឡើងវិញកុំឲ្យវាវង្វេងណាគោលដៅឲ្យច្បាស់ហើយត្រូវមានក្បួនចេះសម្រេចគោលដៅឲ្យបានច្បាស់ដូចនៅក្នុងសិភៅមេដាយអញ្ចឹងបាទហើយទី3គឺចំណងត្រូវតែនាំគ្នាបែបណាបង្កើនចំណងនៅក្នុងការរកស៊ីឲ្យខ្លាំងបាទជាពិសេសគឺនៅលើអាជីវកម្មដែលយើងកំពុងតែជាងគិតថាអូយដូចមិនសូវទៅមុខសោះអីចឹងណាបាទត្រូវតែបង្កើនចំណងនឹងឲ្យវាឡើងហើយជំនឿត្រូវតែខ្លាំងទី4អញ្ចឹងមានក្បួននៅក្នុងការកសាងជំនឿចិត្តឲ្យខ្លាំងណាអញ្ចឹងអ្នកដែលកំពុងតែស្ទើរភ័យឡើងឆាកភ័យអនឡាញឡើងឡាយភ័យអញ្ចឹងអៀនធ្វើវីដេអូអៀនអញ្ចឹងណាបាទត្រូវបង្កើនជំនឿខ្លួនឯងឲ្យក្លាហានបាទក្លាហានបានយើងបានអញ្ចឹងនាំគ្នារៀនបង្កើនជំនឿតាមសភើមេដាយទៅហើយទី4ទី5គឺអត់ធ្មត់បានហើយទី6គឺជំនាញកសាងអពីចុងក្រោយនេះឲ្យបានខ្លាំងរៀនអត់ធ្មត់ឲ្យវាចំគោលដៅបាទយើងមិនមែនចេះតែតស៊ូទេណាអត់ទេស៊ូឲ្យវាចំគោលដៅបានហើយសំលួចវាឲ្យខ្លាំងហើយតស៊ូរហូតដល់យើងទៅដល់គោលដៅហើយចុងក្រោយគឺជំនាញកសាងជំនាញខ្លួនឯងឲ្យបានលេចធ្លោនៅក្នុងសភើមេដាយនឹងមានជំនាញពិសេសបាទដែលខ្ញុំចង់ឃើញបងប្អូនទាំងអស់គ្នាស្គាល់ស្អីទៅគេហៅថាជំនាញពិសេសហ្នឹងបាទជាជំនាញដែលអ្នកផ្សេងអត់មានបាទអញ្ចឹងនាំគ្នាអានហើយកសាងជំនាញចឹងឲ្យបាននេះដោយ Elon Musk ចឹងក៏ប៉ុន្តែជួបមួយបញ្ហាអីផ្សេងៗជួបមួយបញ្ហារោស៊ីប៉ុន្តែយើងជាមេដាយគឺយើងនៅអាចទប់ទល់វាបានបាទអញ្ចឹងជូនពរទាំងអស់គ្នារោស៊ីបាទឆ្លងការលំបាកឲ្យបានទាំងអស់គ្នាអរគុណច្រើន